ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានតម្រូវការចង់បានរតែគ្រប់ប្រភេទពុកម៉ែបងប្អូនអាចធ្វើការកម្មង់មកកាន់ page នេះខ្ញុំបានធានាគុណភាពនិងទំនុកចិត្តជូនពុកម៉ែបងប្អូនទាំងអស់គ្នាតែម្ដងសម្រាប់ខ្នាតនេះជាប្រភេទលក់នំប៉័ងសាច់នំប៉័ងគៀបនិងនំប៉័ងប្រហិតផងដែរដែលបងស្រីគាត់នៅតាមបណ្ដាខេត្តគាត់បានធ្វើការកម្មង់ផងដែរសម្រាប់ខ្នាតនេះយើងប្រើជាប្រភេទជើងដបូលខាងក្រៅធំទលាយស្លាស់មែនតែនយើងមានទូសម្រាប់គាត់ដាក់នំប៉ាំងមានទូសម្រាប់គាត់ដាក់ប្រហិតដូចគ្នាមានបទរូបភាពយ៉ាងស្រស់ស្អាតសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ស្រឡាញ់អាចធ្វើការកម្មង់បានដូចគ្នាសម្រាប់ខ្នាតនេះយើងមានកន្លែងដាក់ជៀនដាក់ចក្រានជៀនប្រហិតជៀនអីបានដូចគ្នាគ្រាន់តែយើងអត់ទាន់ភ្ជាប់ទេដោយសារយើងត្រៀមនឹងដាក់ឡានខ្លាច់ទៅដោយសារបងស្រីគាត់នៅតាមខេត្តសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានប្រភេទរតេះគ្រប់ភេទអាចធ្វើការកម្មង់បាន25ខេត្តក្រុងព័រមីលំអិតអាចឆាតចូលទៅក្នុងភេកឬតំណងបានតាមរយៈលេខទូរស័ព្ទ3ខ្សែដែលនេះខ្ញុំដាក់ខាងលើវីដេអូដើម្បីទទួលបានតម្លៃពិសេសព័រមីលំអិត